间最捍卫我要坚守的壮举，我没有过不到的畏惧，无视那污蔑我的灌醉。纷扰的世界终于有期许，谁亦有维护理想的血泪，消失的证据未曾磨灭着过去，和我面对雨打风吹，仍执着总会有日能让你知我是对，趁着阵阵雨水准我静静流泪，迫失进退千秋万代，那管天崩山粉碎，曾力竭未怕艰辛，日后再聚回望最坏那一天伴着有谁，ជួយលបងធម្មយាសម្រាប់កិច្ចការធំទោះខ្ញុំត្រូវស្លាប់ប៉ុណ្ណឹងមិនដឹងក៏គួរដែរព្រះអង្គមានបញ្ជាសានញាំបរិសុទ្ធគ្មានទោសប្រហារជីវិតទេច្បាស់ជាពុកបានតែងក្បាលគាត់ប្រហារសានញាំមុនពេលកំណត់បើយ៉ាងវិញនៅនាងជីជាប់មានពុយនារីច្បត់ត្រាបើរឿងនេះមិនពិតគឺមានទោសប្រមាថស្ដាច់អ្នកម្នាងតាព្រះមេម្ចាស់បានជាពេលនេះអ្នកនាងជីបានជាប់មានពុយនាគួយឆឹងហើយយល់ល្អឯងទុកការចំណែនមួយឡែកមិនត្រូវបង្ករឿងទៀតទេប្រមេម្ចាស់មិនស្មានថាអូនពិតជាជាប់មានសាច់ឈាមបងពិតជាដំណឹងល្អអស្ចារ្យលបាក់ធំម្ដងនេះខ្លាំងខ្លាយទៅជាការពិតថ្ងៃក្រោយយើងស្ថិតនៅក្នុងវាំងហើយរឿងដល់ថ្នាក់នេះទៅហើយអូននៅក្នុងរាជវាំងដែលធូរចិត្តចុះលោកម្ចាស់ជីទុកចិត្តចុះយើងច្បាស់ជាខំស្រឡាញ់ថ្នាក់ធំឆេងឆេងមិនឲ្យគាត់រងការប្រមាថទេអរគុណព្រះជបុត្រដែលស្រឡាញ់ថ្នាក់ត្រង់បងស្រីទុំគុំអាចជាព្រមលិខិតចាស់ទុកពួកឯងខ្លាំងទៅជាប្តីប្រពន្ធបើសិនជារាជបុត្រាពិតជាល្អចំពោះប្អូនមែននោះសង្ឃឹមថាព្រះអង្គនឹងផ្ដល់ងារជាអ្នកនាងឈិញឈិញជាប់មានរាជអ្នកតាជឿថាមេដាច្បាស់ជាយល់ព្រមអញ្ចឹងជួយត្រៃអស់អ្នកនាងជីថ្ងៃក្រោយគឺជាអ្នកនាងជាប់មានរាជអ្នកតាថ្ងៃក្រោយថ្កុំថ្កាន់រុងរឿងហើយអូនចាំបាច់ហើយតែលើមានគួរគួរតែប្រយ័ត្នប្រយែងដល់ណាទីហុយឡានជួយគ្រៀតឈិញឈិញចូលទៅទៅរាជបញ្ជីប្រយ័ត្នផងណាលោកបងធំម្ដងនេះពិតជាធ្វើខុសតែត្រូវឈិញឈិញមិនត្រឹមតែជាប់តែងតាំងជាអ្នកម្នាងទេថ្ងៃក្រោយអាចមានឱកាសម្ដាយថ្លៃដោយសារកូនម្ដងនេះពិតជាខ្មោចជួយជំរុញកប់ជួននាំតុងចាកជួនទៀតបងស្រីខ្ញុំមានគួររឿងនេះពិតប្រកបណាស់ដាច់ខាត់មិនខុសទេពិតជាដំណឹងល្អអស់ចាខ្ញុំទទួលរាជបុត្រាសិនគុំពេលលុងឆ្លៀសវិញការពារខ្លួនបានល្អលោកគួរតែឆាប់លាឈប់ហើយទៅស្រុកឲ្យបានទៅតុងចៅសង្ស័យថាឈិញឈិញគ្មានកោះជាប់រហូតហើយដូច្នេះហើយក៏យកល្បិចទល់ល្បិចប្រាអញយកក្តាមមកឈិញឈិញអ្នកដែលមានកោះគឺតមហូបក្តាមតុងចៅតាំងខ្លួនថាជាអ្នកឆ្លាតឲ្យតែគាត់សង្ស័យច្បាស់ជារោគពេទ្យលួងសួរច្បាស់លាស់ដូច្នេះលបងផ្ដាស់ផ្ដាំពេទ្យលួងហួងស្រាប់តែលាឈប់ទៅស្រុកវិញធ្វើឲ្យតុងចៅរត់តែសង្ស័យស្មានតែអាចចាប់ចំណុចខ្សោយយើងបានក៏នាំគ្នាដេញដោលតែម្ដងលទ្ធផលគឺនាំទុកដល់ខ្លួនខ្មាស់គេតែម្ដងលបងនៅព្រួយចិត្តអីទៀតឈានដល់ចំហិនតទៅឈិញឈិញត្រូវថត់នៅក្នុងរាជវាំងគ្មានផ្លូវបត់បែននោះទេលបងធំទុកចិត្តចុះ
ខ្ញុំដឹងថារាជបុត្រាហើយនឹងឈិញឈិញគឺស្នេហ៍ពីស្មោះស្ម័គ្ររាជបុត្រាមិនធ្វើឲ្យឈិញឈិញខកចិត្តទេចុះតម្រង់ក្នុងវាំងមានខ្ញុំឲ្យលបងមើលថែទៀតម្ដងនេះពិតមែនធ្វើឲ្យតុងចៅខកចិត្តចំពោះម្ចាស់ស្ត្រីហើយនឹងរាជបុត្រតែគេមិនជប់ត្រឹមនេះទេគេប្រកាសជារមមជ្ឈបាយទប់ទល់ជាមួយយើងទៀតខ្ញុំថានៅក្នុងវាំងច្រើនឆ្នាំដឹងថាការពារខ្លួនចាំបាច់ហើយដើម្បីសុខភាពរបស់ឯងត្រូវចងចាំដាច់ខាតកុំឲ្យគេដឹងរឿងរបស់ពួកយើងខ្ញុំច្បាស់ជារសារការសង្កត់នេះនិយាយរួមទៅបងប្អូនយើងទាំង3ចិត្តតែមួយមិនអាចមានបញ្ហាជឿខ្ញុំទៅនៅនាងអ៊ីឈីលអ្នករងចាំមកយាមតាហើយអ្នកគួរតែត្រឡប់ទៅវិញសិនទៅខ្ញុំមិនដឹងថាលបងធំជីមកវិញកាលទេខ្ញុំបច្ចុប្បន្នរឿងមួយសំខាន់ណាស់ចង់ជួបលបងធំជីតែគាត់មិននៅខ្ញុំក៏គ្មានមជ្ឈបាយដែរសេះជួយចាំតែរំខានឯងជួយយករបស់នេះប្រគល់ឲ្យលបងធំជីប្រដាប់គោទឹកមឹកបាយមួយជ្រុងប្រដាប់មួយនេះគឺបាយមួយជ្រុងមែនប៉ុន្តែនិយាយរួមរំខានឯងជួយយករបស់នេះប្រគល់ឲ្យលបងធំជីផងជួយប្រាប់គាត់ថាប្រដាប់គោទឹកមឹកនេះច្រើនឆ្នាំមកហើយពុករិះសាຕົកយ៉ាងល្អណាស់លោកបងធម្មយីគង់តែបានដឹងទេបានហើយបានហើយខ្ញុំទទួលយកចុះអ្នកអាចារ្យចេញទៅធូរចិត្តហើយរំខានអញហើយខ្ញុំលាទៅវិញហើយតាំងស្រមូលចុះហើយម្នាក់ខំមកតែទៀមម្នាក់វិញខំគេចមិនជួបធ្វើអញ្ចឹងមិនកើតនោះទេអញគំចិត្តដឹងអីខ្ញុំចេះគិតគូរហើយលោកបងចេះគិតគូរលោកបងចាត់ការវាទៅតែប្រដាប់បាក់បែកមួយនេះតាមមានតម្លៃអ្វីទៅនេះគឺជាប្រដាប់កោមឹកនៅពីចំនួនសានហាវាជាប្រដាប់ដែលល្អបដាច់គេអេលសេសគឺនៅតិចតួចឆ្នាំនោះខ្ញុំដឹងថាតុងចាគេជួយចាត់ប្រដាប់នេះខ្លាំងណាស់ហើយនេះក៏រមមជ្ឈបាយជូនដល់គាត់គាត់ច្បាស់ជាចង់ខ្ចីប្រដាប់កោទឹកមឹកនេះធ្វើឲ្យលោកបងនឹកឃើញមិត្តភាពជាមួយនឹងតុងចាកាលពីឆ្នាំនោះឆ្នាំនោះតុងចាបានប្រដាប់នេះគឺពិតជាពេញចិត្តយ៉ាងខ្លាំងកាន់នោះខ្ញុំនឹងអ៊ីឈីវពិតជាមានចិត្តស្មោះស្ម័គ្រតុងចៅថាលើកនាងឲ្យខ្ញុំទៀតប៉ុន្តែស្ដាយខ្លាំងណាស់ពេលនេះខ្ញុំនឹងអ៊ីឈីវគឺមិនអាចមាននិស្ស័យរឹតថាដូចជាទឹកហើយនឹងព្រេងជាមួយនឹងតុងចៅមិនអាចចុះសម្រុងគ្នានោះទេបំណងល្អរបស់នាងអ៊ីឈីវគឺសង្ឃឹមថាលបងកុំឲ្យប្រឆាំងពួកគាត់តាប៉ុន្តែហាក់បីមានតែគាត់សុខចិត្តតែប៉ុណ្ណោះប្រៀបដូចជាប្រដាប់នេះប្រអប់បាយមួយជ្រុងមិនដូចដើមនោះទេបើអញ្ចឹងតើគិតយ៉ាងម៉េចទៅខ្ញុំលែងជប់នាងទៀតហើយគេស្ថិតនៅក្នុងចន្លោះឪពុករបស់គេពិតជាទើសទាល់ឈើអ៊ីឆ្លងកាត់ចានដំឡឹងខ្ញុំមិនចង់ឲ្យមានបញ្ហាទៀតទេអ្នកនាងនៅអង្គុយទីនេះយូរហើយលោកម្ចាស់ជីបានឃើញប្រដាប់កោទឹកមឹកនោះច្បាស់ជាយល់ចិត្តកំសត់អ្នកនាងគាត់អត់ទេខ្ញុំដឹងថាមិញគាត់នៅផ្ទះច្បាស់ណាស់តែគាត់មិនជួបខ្ញុំសោះគាត់មានចិត្តចង់គេចពីខ្ញុំយ៉ាងច្បាសអ្នកនេះចាំមិនហាញនឹងគាត់លែងត្រូវការខ្ញុំហើយគាត់លែងត្រូវការខ្ញុំទៀតហើយខ្ញុំដឹងថាខ្ញុំធ្វើអ្វីក៏អត់ប្រយោជន៍ដែរគាត់លែងត្រូវការខ្ញុំហើយអ
សូមព្រះថែរក្សារាជសុនិសាសុខភាពល្អប្រសូតរាជនន្តាដោយរលូនថ្ងៃក្រោយច្បាស់ជាអាចលាបំណន់វិញធ្វើបុណ្យដាក់ទានដល់រាជពេញនគរសម្មាសម្ពុទ្ធលោកម្ចាស់ជីកណាស់ខ្លាច់សេះព្យុះសង្គ្រាមមុននេះបានបាត់សូន្យហើយឈប់ទុកក្នុងចិត្តទៀតទៅក្រាបទូលប្អូនស្រីលោកគ្រប់លក្ខព្រះអង្គសម្រេចតែងតាំងគេជាអ្នកមានរាជបត្រាថ្ងៃក្រោយប្រកាសប្រាប់ក្នុងលោកអរប្រគុណមេដាបិតាសម្រេចអរប្រគុណព្រះអង្គនិងម្ចាស់ស្រីអរប្រគុណម្ចាស់ស្រីយើងជិតខ្លាចជាអ្នកផ្ទះតែមួយហើយកំពូសំអីសម្មាសម្ពុទ្ធសូមជាម្ចាស់ស្រីតាមអាត្មាតតកំពីឲ្យគាត់ដាក់កំពីឲ្យអ្នកដតីសោយឬក៏ពិសាទឹកតែចុះម្ចាស់ស្រីយាងរំខានប្តីជាគុណហើយលោកម្ចាស់ជីខ្ញុំដឹងថាក្រៅអារាមមានរឿងមួយចំនួនរងចាំទទួលទានលោកតំណាងខ្ញុំនៅមានដាស់ចេញទៅចាត់ទុកសន្សំកសល់ជូនដល់បុត្រនាកនៅក្នុងពោះឈិញឈិញចុះហើយទូមកុំធ្វើដល់ទូប្រទេសចុះក្រាបទូលសន្សំកសល់ច្រើនល្អណាស់ថារសាបុត្រកុំឲ្យមនុស្សអាក្រក់ធ្វើបាបទៀតឆាស៊ីកូនណាថ្លៃពិសេសឯងទៅជួយលោកម្ចាស់ជីចុះទទួលបញ្ជាបដិជនយើងនៅអានកម្ពីធរមិនបាច់នៅកប់បំរើទេចឹងអាថ្មមិននៅរំខានម្ចាស់ស្ត្រីទេថ្វាយបង្គំលាសម្មាសម្ពុទ្ធផឹងគួជូបាយបង្គំរាជបត្រាអេក្រៃនេះកំណត់មេដាស់យើងនៅកន្លែងដាក់កម្ពីមិនកំណត់ទីនេះទៅវិញគឺម្ចាស់ស្ត្រីឲ្យខ្ញុំម្ចាស់នាំរាជបញ្ជាមកដែលយើងប្រាប់បត្រាទៅកន្លែងទុកដាក់កម្ពីដើម្បីតតច្បាប់ចម្លងមេត្តាករណាស្នាដៃចាងជីជឺច្បាប់ចម្លងមេត្តាករណានៃស្នាដៃចាងជីជឺនេះជាច្បាប់មួយគុណលះទុននៅក្នុងរាជវាំងទីនេះមិនសមថាមានទេខ្ញុំម្ចាស់មិនច្បាស់ទេប្រពន្ធឯងបញ្ឆោតឲ្យគូឆឹងចូលមកតាមពិតឯងចង់យ៉ាងម៉េចគំនុំឈាមតកុលខ្ញុំ36នាក់ថ្ងៃនេះត្រូវចាត់ការដោយស្រេចមកកំពីមេតាករណានៃស្នាដៃចម្លងចាងជាជឿនកំអីកំសម្រាប់គូឆឹងអីកំអីកំអីផឹងគូជុះលុចគងចុះលុចគងមកឯងនៅតែមិនព្រមអត់អស់នៅជើងក៏ហើយតើឯងជាកូនប្រុសចៅគួរឆ្នាំនោះអ្នកផ្ទះខ្ញុំត្រូវប្រហារទាំងពូជឥឡូវខ្ញុំយកល្បិចគេសងដល់គេវិញសម្លាប់ឯងហើយស្ដេចល្ងើនោះភ្លោះរួចជាតិបាត់បង់អ្នកផ្ទះម្ដងកុំអីកុំអីហូចេញវាជាកូនប្រុសឯងមិនអាចសម្លាប់វាទេមិនអាចសម្លាប់វាទេនិយាយតែផ្ដាស់ហើយនិយាយនេះគឺមិនចង់ឲ្យខ្ញុំសម្លាប់វាតែខ្ញុំមិនស្ដាប់ឯងនិយាយនោះទេវាជាដំណក់ឈាមត្រកូលផឹងឯងឯងមិនអាចសម្លាប់វាទេមេដាឯងមេដាមានសវណ្ណីស្អីនឹងហ៎ឯងចាំរឿងកាលបីកើតខែមួយនៃឆ្នាំរោងទីគួឆឹងគឺខ្ញុំពពោះ10ខែប្រសូតមកកាលថ្ងៃវាប្រសូតគឺ9កើតខែ11នៃឆ្នាំរោងឯងគិតមើលទៅដឹងថាខ្ញុំកុហកឯងទេសិលីជីលោកម្ចាស់ជីហើយបានចាញ់ចេញមកម្នាក់ឯងក្រែងនៅកំណត់ព្រះជបត្រាមែនទេអមាញ់មាញ់សៀជៀនពំនាំរិទ្ធបញ្ជាម្ចាស់ស្ត្រីដោយយើងរិទ្ធបត្រាទៅកន្លែងទុកដាក់កម្ពីធွာដូចជាចង់រកកម្ពីមេតាករណាច្បាប់ចំឡងស្នាដៃជីជីហើយមិនចាញ់ទៅតាមព្រោះតែរិទ្ធបញ្ជាម្ចាស់ស្ត្រីថាឲ្យរិទ្ធបត្រាយើងទៅម្នាក់ឯងចាន់ស៊ីប្រាប់ពួកគេទៅកន្លែងទុកកម្ពីភ្លាមចៅគួយឈឹងបច្ចកូនប្រុសខ្ញុំបើខ្ញុំក៏ឯងត្រូវស្លាប់តៃហោងនិយាយចឹងតកោផឹងជើងបន្តពូជហើយអេគួយឈឹងមិនអាចសម្លាប់គេទេ
ហេតុអីមិនអាចសម្លាប់វាឬមើលខ្ញុំពេញចិត្តកូនប្រុសរបស់វាឆាប់តាមភ្លាមមេដាចាំមិនតាហើយមិនអីទេមេដាគួយឆឹងមេដាចាំមិនតាហើយពេតលួងមកពិនិត្យមេដាគ្មានអីធំដុំទេកំព្រោះចិត្តអីមែនហើយចាប់ផឹងគួជក់បានទេឲ្យគាត់រត់រួចបានផឹងគួជក់គឺជាពុកបង្ការរបស់ខ្ញុំមែនទេគួយឆឹងមិនក៏គិតអញ្ចឹងអ្វីដែលមេដាធ្វើថ្ងៃនេះគឺល្បិចពន្យាពេលខ្លាចគេចាក់សម្លាប់បនតែមេដាមានសវណ្ណីមេដានៅគាត់ឆ្នាំនោះមេដានៅគាត់ឆ្នាំនោះមានប្រព្រឹត្តរឿងអាក្រក់អ្វីទេមេដានឹងផឹងគក់ជក់ស្គាល់គ្នាពីតូចធ្លាប់មានស្នេហ៍ដោយសារលេងពីតូចតែគេក៏អាចទប់ខ្លួនជាប់ដោយសុជីវធម៌ក្រៅមកបិតាបុតតែងតាំងមេដាជាអ្នកម្នាងមេដានឹងផឹងគក់ជក់ក៏ដាច់ការតេតតងមិនស្មានថាគេប្រែខ្លាចជាស្លាញ់ទៅជាស្អប់ក្នុងនាមឋានៈជាអង្គរៈប្រព្រឹត្តអំពើដេរិឆានមេដាកាលនោះមេដាឈឺចាប់ខ្លាំងណាស់ចង់ស្លាប់សម្ដែងចិត្តស្មោះតែកាលនោះមេដាជាប់មានសាច់ឈាមបិតាបុតមេដាត្រូវប្រសូតបុតមកគួយឆឹងបុតត្រូវចាំព្រះអង្គបច្ចុប្បន្នទើបជាបិតាបង្កើតបុតរឿងមេដានឹងផឹងគក់ជក់ជាការសម្ងាត់មិនអាចលេចផ្សាយទៅទេបើមន្ត្រីពៀលបានដឹងច្បាស់ជាប៉ះពាល់បុតស្នងរីបុតយល់ទេបុតយល់ហើយមេដាល្វើយណាស់ចង់ទៅសម្រាកបន្តិចបុតទៅវិញសិនទៅមេដាថែប្រកាយបុតថ្វាយមកគុំលាគួយឆឹងគួយឆឹងបាត់មិនអាចសម្លាប់គេទេហេតុអីមិនអាចសម្លាប់វាឬមួយខ្ញុំពិតជាកូនរបស់វាថ្វាយមកគុំរាជបត្រាព្រះរាជបុត្រម្ចាស់ស្ត្រីធន់ធ្ងន់ដែរទីមានដល់ជើងគ្រាន់តែមិនសូវស្រួលខ្លួនសម្លាប់ខ្លះទៅអស់អីហើយសំណាងល្អម្ចាស់ស្ត្រីឆ្លៀសវិញប្រាប់រាជបុត្រយើងតតច្បាស់លាស់មេតាករណាស្នាមដៃរបស់ជិញជីងទូមង្គមលើថាមិនស្រួលព្រោះកំពីធន់នោះទុកនៅក្នុងរាជវាំងចោររហូតទ្រង់មានសវណ្ណីអញ្ចឹងប្រកាសជាមានការបំភ្លឺលោកទីចំស្អីទេផឹងគក់ជូកុំរំលឹកពីម្នាក់នេះមេដាស់បានបោះស្រាយប្រាក់ខ្ញុំច្បាស់ណាស់អំមិនមែនខ្ញុំត្រូវគេចាប់ជាប់មេដាស់មានចេតនាកុហកគេតែប៉ុណ្ណោះដើម្បីរក្សាជីវិតខ្ញុំមេដាស់ក៏ប្រាប់ខ្ញុំយ៉ាងច្បាស់យើងពិតជាមានសាច់ឈាមបង្ការរបស់ព្រះអង្គបច្ចុប្បន្នជាពូជនាគសុទ្ធនៃមហាសង្ឃដែលខាគ្មានខុសទេលោកម្ចាស់ជីលោកជាគ្រូខ្ញុំលោកត្រូវជួយខ្ញុំរឿងនៅកន្លែងលក្ខពីដែលខាកុំឲ្យគេដឹងរឹតតែមិនអាចឲ្យបិតារបស់ខ្ញុំដឹងទៀតផងទូបង្គំដាច់ខាតមិនបង្ហើប5ម៉ាននោះទេអ្វីៗក៏ព្រោះតែគិតដល់សង្គមជាតិមហាសង្ឃសង្ឃឹមថាលោកអាចយល់ក្នុងរាជវាំងពាក្យចចាមអារ៉ាមមួយម៉ាត់ខ្លាយទៅជាអាវុធសម្រាប់គេបែបអរូបីទូបង្គំយល់ច្បាស់ណាស់ក្រាបទូថ្វាយបង្គំរាជបត្រារាជបត្រាព្រះអង្គក៏ហៅរាជបត្រាជាបន្ទាន់
ព្រះអង្គរាជបុត្រាជាមកដល់ហើយក្រាបទូលបុត្រថ្វាយមកគុំបិតាក្រៅឡើងអរព្រះគុណឈឹងកៅឲ្យជើងក្រៅសិនទៅទទួលរាជបញ្ជាគួយឈឹងយើងដឹងថាបុត្រនឹងម្ចាស់ស្ត្រីរងការលួចវាយឆ្មក់នៅក្នុងអារាមជីងធូបុត្រមានរបួសដែរទេអរព្រះគុណបិតាជឿឆ្អើបុត្រអមាតាគ្រាន់តែរងការភ័យខ្លះគ្មានអ្វីធំដុំទេក្រាបទូលពួកអង្គរតនុគ្មានបានការសោះបុត្របានដាក់ពីនៃពួកវាហើយប៉ុន្តែម្ដងនេះគឺផឹងគួរជូទៀតហើយវាពិតជាមិនរងាប់ចិត្តលើកមុនចង់ធ្វើឃាតយើងប្រាជ័យម្ដងនេះរកធ្វើបាបម្ចាស់ស្ត្រីនឹងបុត្រទៀតសំឡេងល្អបុត្រអត់អីពំនោះទេយើងត្រូវកាប់ចិញ្ច្រាំវាមិនកំណត់គួយឆឹងអពីថ្ងៃទៀតបិតាចាត់គេជូនថ្នាំលងយានទៅសិញអ៊ីថាងដើម្បីឲ្យបុត្រថែបំពន់សុខភាពអរព្រគុណតែបុត្រយកឃើញថាចាប់ក្រោយពេលដែលបិតាសោយអសត់នេះមកប្រកាសដូចជាមិនសូវរឹងមាំសោះបុត្រយល់ថាបិតាកំពឹងពាក់អសត់នេះពេកទុកឲ្យបុត្រទៅផ្ដាំផ្ដាំពេទ្យលួងដើម្បីផ្សំថ្នាំត្រឹមត្រូវតាមក្បួនខ្នាតវិញថែបំពន់ប្រកាសក្រាបទូលបុត្រមានចិត្តបែបនេះយើងសប្បាយចិត្តណាស់មិនចាំបាច់សោយថ្នាំក៏មានកម្លាំងដែរបិតាមានព្រះរាជបន្ទូលធ្ងន់ពេកហើយបុត្រគ្រាន់តែចង់បំពេញកតញ្ញូខ្លះមនុស្សឲ្យបុត្ររងទុក្ខវេទនាអនគរជាងតែម្នាក់ឯងបុត្រមិនបានបន្ទោសយើងសោះនៅជួយគិតដល់យើងគ្រប់ជ្រុងជ្រោយកំរមែនកំរមែនត្រូវបន្ទោសយើងឆ្នាំនោះជឿតាមពាក្យចចាមអារាមមិនអើពើពីម្ដាយកូនឯងឲ្យពួកឯងរងវិបត្តិចងរៃមកពាក្យអាចោចងរៃផឹងគួជក់ផឹងគួជក់ឆ្នាំនោះមានពាក្យចចាមអារាមអ្វីដែរទៅរឿងនេះកន្លងផុតយូរយារយើងក៏មិនចង់រំលឹកដែរត្រូវបន្ទោសយើងហើយតែល្ងីល្ងើជឿពាក្យអកុសលគួយឆឹងមកគួយមកគួយឆឹងអើយើងមានរាជបុត្រ3អង្គគួយហឺត្រូវបន្ថោកជារាជគួយសៀននៅវ័យក្មេងណាស់ឥឡូវយើងជាប់មានបុត្រជារាជបុត្រល្អម្នាក់បុត្រគឺជារាជបុត្រាថ្ងៃក្រោយរាជបល្ល័ង្កយើងទឹកដីយើងប្រជារាស្ត្រនៅក្នុងលោកគង់មានថ្ងៃណាមួយជារបស់បុត្រហើយអរប្រគុណបិតាស្រឡាញ់បុត្រច្បាស់ជាមិនអោយខកការរំពឹងទេក្រាបទូលចាប់ពីយើងស្នងរាជមកកិច្ចការជាតិទាំងអស់មិនមែនល្អទាំង10នោះទេយើងក៏ចង់ធ្វើជាស្ដេចល្អមួយដែរទៀមទាទឹកដីមហាសង្ឃវិញលើកស្ទួយកិត្យានុភាពគួរស្ដាយត្រង់ពួកជិញមកលុកលុយរឿយរឿយស្ថានភាពអាក្រក់ស្អីក៏យើងធ្វើមិនកើតមានតែដើរតាមកន្លងធម៌យើងហើយយើងចាស់ណាស់ទៅហើយសុខភាពកាន់តែខ្សោយទៅថ្ងៃក្រោយយើងពឹងពាក់បុត្រទាំងស្រុងប៉ុន្តែយើងជឿថាបុត្រអាចធ្វើបានល្អជាងបិតាទៅទៀតទៀមទាទឹកដីមហាសង្ឃវិញប្រជារាស្ត្ររស់យ៉ាងសុខសេមក្សាន្តទឹកដីតកូលចៅតទៅមើលចំនួនសូមទុបតេចុះបុត្រច្បាស់ជាធ្វើស្ដេចល្អមួយអង្គឧស្សាហ៍កិច្ចការជាតិស្រឡាញ់រាស្ត្រក្រាបទូលល្អណាស់ពូអង្គរៈបច្ចុប្បន្នឃើញឆឹងមែនត្រេះហើយពុកមិនមែនពូគេមិនបានលើការនិយាយមែនតែពូគេស្រត់ទៅដល់ទីនោះគ្រាន់តែបានឃើញឆឹងជូគូរបួសដាំឡើយរាជបុត្រាអាចសម្លាប់វាចោលតែបាយជាលែងទៅវិញឆឹងជូគូនេះចេះក្បាច់គុណខ្លាំងពូកែរាជបុត្រាមិនមែនជាដៃគូរបស់វាទេវាចង់សម្លាប់ម្ចាស់ក្សត្រីរាជបុត្រាងាយស្រួលដូចជាក្លាប់បាត់ដៃអញ្ចឹងមិនមែនអាចធ្វើឃាតបរាជ័យនោះទេឬមួយក៏យ៉ាងម៉េចក៏ទៅចំណុចខ្សោយសង្ស័យច្រើនមែនទេបោះជាឆឹងគួយជុះនេះសំចៃដៃរាជបុត្រាមានចិត្តដោះលែងវាសំហេតុផលដែរពុកតកូលឆឹងមានគំនុំឈាមប៉ុនមហាមេឃក្នុងនេះប្រកាសជាមានការសម្ងាត់ដែលមិនអាចប្រាប់បាន
ឬមួយពួកគេជាប់តាក់ទងអីធំដុំទៅទោះបីជាអត់ក៏អាចថាមានដែរជីជីងហើយមិនអាចមានសំណៅល្អរាល់លើកនោះទេថ្វាយបង្គំណាស់ម្នាក់អីក្រាបអញអញជាប់មានគាត់ត្រូវប្រយ័ត្នសុខភាពផងណាស់ម្នាក់អីបាច់បានជានាំមនុស្សអត់ប្រយ័ត្នមកទីនេះច្រើនខ្លាំងម្ល៉េះអត់សំណាច់មែនឲ្យអ្នកម្នាក់ខ្ញុំដាក់ខ្លួនមកដល់ទីនេះបាច់ជាមានគេមិនដឹងធំតូចគួយអត់សំណាច់មែនខ្ញុំមិនដឹងថាស្វាគមន៍យ៉ាងម៉េចទេឯងពួកឯងកំអាចឆ្លុបប្រកាច់អីមនុស្សម្ចាស់ស្ត្រីត្រូវលួចឆ្មក់រាងកាយភ័យស្លន់នៅអារាមជិញធូតើបមកពីសួរសុកទុកត្រង់ម្ចាស់ស្ត្រីនៅផ្ដាំថាឯងជាប់មិនគួរមិនចាំអាចទៅថ្វាយប្រពន្ធត្រង់ទីម្ចាស់ស្ត្រីមានរឿងអីទេគ្មានអីធំដុំទេគ្រាន់តែភ័យបន្តិចបានចាឯងឈឺឆ្អែតម្ចាស់ស្ត្រីខ្លាំងម្លឹងសូមឯងដាក់តាមកណ្ដងធោះកុំធ្វើឲ្យម្ចាស់ស្ត្រីខ្ញាល់ទៀតឲ្យសោះណានិយាយស្អីហ្នឹងប្រាប់ឯងថាកុំឲ្យខឹងច្រឡោតដល់ម្លឹងអ្នកម្នាក់អីមានអ្នកខ្លះមិនយល់ពីការលើកស្ទួយមិនបាច់ល្អចំពោះគេទេសវណ្ណៃម្ចាស់ស្ត្រីខ្ញុំម្ចាស់បានប្រាប់គេហើយខ្ញុំម្ចាស់ថ្វាយបង្គំលីហើយអ្នកម្នាក់អីមិនក៏រាំងស្ទះខ្ញុំមិនអោយជេរគេឯងនឹងអ្នកម្នាក់តសតភរិយារាជបុត្រគួរតែល្អជាមួយគ្នាក៏បំរើរាជបុត្របើពួកឯងជួបគ្នាម្ដងណាក៏ប្រឆាំងគ្នាអញ្ចឹងលេចផ្សាយចេញទៅអរិជាបុត្រយកមុខទុកឯណាអ្នកម្នាងតតឃើញស្រាប់ហើយគេប៉ិនប្រមាថគេណាក្នុងនាមអ្នកម្នាងគួរដឹងថាអ្វីអ្វីត្រូវយករិជាបុត្រជាធំគួរឆឹងក្នុងនាមជារិជាបុត្រជាប់មានកិច្ចការមមាញឹកក្នុងនាមពួកឯងជាអ្នកម្នាងរឹតតែមិនអាចបង្កើនទុកកង្វល់ធ្វើអរិជាបុត្រនៅមិនសុខបានហើយបានហើយខ្ញុំម្ចាស់ដឹងថានៅមានទីឥឡូវឯងជាប់មានពូជនេះលោតតែកំហឹងមួយគ្រាប៉ះពាល់ដល់ទ្រុកក្នុងផ្ទៃដល់ពេលនោះឯងច្បាស់ជាស្ដាយក្រោយបងស្រីក្នុងពោះគឺកូនអត់ពូចមែនទេរាជបុត្រទី3រឿងចឹងមិនអាចនិយាយផ្ដេសផ្ដាស់ទេណាខ្ញុំមិនមែននិយាយតែផ្ដាស់ទេពួកគេថាលបងគួយឆឹងគឺអត់ពូចអញ្ចឹងបុត្ររបស់ត្រង់ក៏អត់ពូចដូចគ្នាហើយអូខ្ញុំជាប្អូនទី3ត្រង់អញ្ចឹងខ្ញុំក៏អត់ពូចដូចគ្នាដែរមែនទេគួយស៊ីនបុត្រស្ដាប់ពាក្យអញ្ចឹងមកពីណាគឺពួកឯងមករៀនត្រង់និយាយហ៎សុំអ្នកម្នាងអីកុំខ្ញាល់អីមិនតេតងនឹងខ្ញុំម្ចាស់នោះទេហុយឡានគឺឯងមែនទេមិនតាក់ទងនឹងខ្ញុំម្ចាស់ទេពេលចចាស់អារាមបានលេចផ្សាយពេញវាំងគេដឹងគ្រប់គ្រប់គ្នាតែខ្ញុំមិនហ៊ាននិយាយប្រាប់អ្នកនាងអើយគឺពេលចចាស់អារាមអីពេលចចាស់អារាមនោះគឺថាផឹងគក់ជក់ជាប្រុសសហាយរបស់ម្ចាស់ស្រ្តីរាជបុត្រាជាកូនអត់ពូចរបស់ពួកគាត់អាចថាមហាថ្លឹកនឹងស្រីវាំងនាំគ្នានិយាយក៏ត្រូវរាជបុត្រទី3ព្រះសម្ដាប់ដល់ចៃដន្យសូមគោរពលោកម្ចាស់អូបារ៉ាញមិនដឹងថាលោកម្ចាស់មានអ្វីផ្ដាស់ផ្ដាំដែរទេឆောင်းស៊ីខ្ញុំវិទមើលស្រាលអីទៅហើយមនុស្សស្មាតតែឲ្យធ្វើការបានល្អយ៉ាងនេះសោះប្រកបណាលោកម្ចាស់ផ្ដាស់ផ្ដាំខ្ញុំធ្វើការខ្ញុំច្បាស់ជាធ្វើបានល្អហើយហេតុអីឲ្យយកក្តាមប្អូនស្រីយីជីញហូបមិនប្រាប់យើងឲ្យដឹងទាល់តែសោះអយុត្តិធម៌ណាលោកម្ចាស់លើមុនគឺយីជីញប្រាប់ឲ្យខ្ញុំឲ្យធ្វើអញ្ចឹងខ្ញុំបានកយល់ថាចម្លែកនៅនាងជីមានគាត់យ៉ាងច្បាស់ណាហេតុអីក៏ហូបក្តាមលោកម្ចាស់ខ្ញុំយល់ថានេះគឺជារឿងដែលកប៉ែកកប៉ុកហេតុនេះក៏មិនបានរៀបការប្រាប់លោកម្ចាស់ខ្ញុំបានល្ងីល្ងើសូមលោកម្ចាស់លើកលែងទោសផងឆាងស៊ីមិនដឹងអីខ្ញុំសួរឯងបានថ្មីថ្មីនេះវាំងមានពាក្យចចាមបារាមួយឯងគួរតែបានលើកខ្លះហើយខ្ញុំបានលើពាក្យចចាមបារាថារាជបុត្រាគឺជាកូនអត់ពូចតែព្រះអង្គបានចេញរាជបញ្ជាហាមមិនឲ្យនិយាយទូមួយម៉ាត់ក្នុងពាក្យចចាមបារាក៏មិននិយាយដែរត្រូវពាក្យចចាមបារាគួរខ្លាចមួយម៉ាត់ក៏មិននិយាយបានតែពាក្យចចាមបារាមនេះមិនត្រឹមតែមិនឈប់ទេនៅអាចបន្តលេខផ្សាយតទៅទៀតពាសពេញនគរទាំងអស់ខ្ញុំបានជន់នៃលោកម្ចាស់ហើយ
តែក្នុងរាជវាំងមានបញ្ជាអ្នកណាល្មើសនឹងត្រូវកាត់ក្បាលហើយកុំឲ្យគេស៊ើបដឹងទៅវាបានបាត់ទៅហើយមកយងបាទលោកម្ចាស់គួយពលឺរាត្រីនេះសួយសារអកមកពិភាកខាងលិចឥឡូវនេះយើងជូនដល់ឯងទៅចុះអរគុណឲ្យលោកម្ចាស់តែកិច្ចការដែលលោកម្ចាស់ផ្ដាច់ផ្ដាំខ្ញុំបាទធ្វើនេះគឺពិតជាពិបាកតិចហើយខ្ញុំជឿថាឯងមានមជ្ឈបាយដល់ថ្នាក់ទឹកមួយដំណក់ក៏មិនលិចណាស់ហើយចុះអរគុណលោកម្ចាស់អបរាជពាក្យចចាមអារាមនេះមានតែលេខផ្សាយកាន់តែធំដល់ថ្នាក់លេខលឺពេញរាជវាំងហើយហើយបានចែងធ្វើពុតឲ្យតងចែកទិញក្បាលអញ្ចឹងវាមានពុតបុតអក្រក់បើត្រោះត្រួយតែបន្តិចប្រកាសជាមើលដឹងហាក់តែខ្ញុំចង់ជួយលបងធំតើបើឯងចង់ជួយបងនោះគ្រៀតឆ្ងាយព្រឹងរ៉ាវទៅកុំចូលគៀកកញ្ជ្រោងនេះអីដើម្បីកុំឲ្យខ្វល់ចិត្តបានជាយល់ព្រមនឹងគាត់ទៅហើយបើដកខ្លួនអញ្ចឹងរឹតតែធ្វើឲ្យគាត់សង្ស័យនឹងខ្ញុំទៀតតែជារួមបងមិនចាយគ្រោះថ្នាក់នោះទេលបងធំឆ្នាំនោះពុកជួយជ្រោងស្ដេចបច្ចុប្បន្នឡើងសោយរាជឥឡូវលបងគឺថៃហ្វូជួយប្រដាស់លបិចកលដល់រាជបុត្រាខ្ញុំមានឋានៈថោកទាបមែនតែខ្ញុំក៏ចង់បញ្ចេញកម្លាំងខ្លះដែរព្រោះខ្ញុំជាមនុស្សតកលជីលូត្រាលូត្រាលបងមើលស្រាលខ្ញុំជាមហាថ្លឹកលបងមិនគិតអញ្ចឹងទេបងគ្រាន់តែមិនចង់ឯងតាក់ទាញក្នុងការជុំចែករាជវាំងជៀសវាងនាំទុកដល់ខ្លួនម្យ៉ាងវិញទៀតពាក្យចចាមអារាមលើកនេះគឺប្រឆាំងម្ចាស់សត្រីអ្នកផ្សាយពាក្យចចាមអារាមមានចិត្តពពុលច្បាស់ជាមានកលបិចតាមក្រោយខ្ញុំចង់ទៅសើបឲ្យច្បាស់លាស់ដើមឡើយពាក្យចចាមអារាមនេះហាក់បីដូចជាតង់ចាយផ្សព្វផ្សាយតាមពិតវាមានគោលដៅអីទៅដើមឡើយខ្ញុំមានចិត្តចង់ឲ្យឆេញឆេងគ្លៀតឆ្ងាយមិននឹកស្មានថាពេលនេះកាន់តែជ្រឹងលបងធំមិនចាំបាច់ព្រួយចិត្តទេកញ្ជ្រោងកញ្ចាស់នោះមិនអាចសង្ស័យខ្ញុំឡើយនិយាយរួមឲ្យប្រុងប្រយ័ត្នតង់ចាយជួររបស់មានតម្លៃដល់ឯងចឹងក្រាន់តែឯងផ្សព្វផ្សាយពាក្យចចាមអារាមក្នុងរាជវាំងមើលទៅមិនមែនជាការងាយស្រួលនោះទេតាមពិតគេចង់យ៉ាងម៉េចបានជាឯងយល់ព្រមទៅហើយនោះយើងរញទុកបណ្ដាយទឹកបញ្ឆោតពោះចេញពីរូងចាំមើលក្នុងឃ្លោកវិលក់ឆ្នាំអីក្រាបទូលព្រះអង្គនាំលោកម្ចាស់ជីមកដល់ហើយថ្វាយបង្គំព្រះអង្គលោកម្ចាស់ជីយើងមានភារៈសំខាន់មួយចង់ពឹងពាក់លោកសូស្លាប់អត់រីករាយក្រាបទូលលោកតងជួននិយាយជួសយើងទទួលរាជបញ្ជាលោកជីព្រះអង្គសង្ឃឹមថាលោកអាចធ្វើជារាជគ្រូរបស់រាជបុត្រាទី3ណាមួយយកចិត្តទុកដាក់អបរំរាជបុត្រាទី3ឲ្យខ្លះជាធនធានព្រះអង្គទូលបង្គំជាគ្រូរបស់ព្រះរាជបុត្រហើយនោះម្យ៉ាងទៀតព្រះរាជបុត្រថ្នាក់ក្រោមការអបរំរបស់លោកគួរដែលត្រូវជាគ្រូដ៏ឆ្លៀវវិញកាន់តែក្មេងមានចំណេះដឹងខ្ពស់ចាំបាច់ទូបង្គំជួយជ្រោមជ្រែងអ្វីទៅក្រាមទូលោកគួរមិនមានចំណេះដឹងច្រើនជាងលោកល្បិចកលច្រើនជាងលោកទៅអបរាជតុងគឺមានពាក្យអ្វីចង់និយាយតាមត្រង់មិនចាំបាច់បត់បែនច្រើននោះទេថ្មីថ្មីនេះមានពាក្យចចាមអារាមពេញក្នុងវាំងជឿថាលោកក៏បានឮហើយពីថ្ងៃមុនរាជបុត្រាទី3ហេតុតែរឿងពាក្យចចាមអារាមក៏ធ្លួយបន្ទូលនៅចំពោះព្រះភ័ក្រអ្នកម្នាងអ៊ីនិងប្អូនស្រីលោកនាំឲ្យគេសោកចំអកប៉ុន្មានរាជបុត្រាទី3ឆ្លៀវវិញមែនតែនៅក្មេងមិនទាន់បែងចែកសរខ្មៅហើយនេះព្រះអង្គយល់ថាគួររកគ្រូអប់រំរាជបុត្រាទី3ហើយអបរាជតុងមានប្រសាសន៍ត្រូវណាស់សមុខមន្ត្រីលោកម្ចាស់យីពិតជាសាសមផុតហើយនិយាយត្រូវនិយាយត្រូវត្រូវព្រះអង្គទូបង្គំថ្លាមធំសួងមួយម៉ាត់នេះជាបញ្ជារបស់ព្រះអង្គឬមួយក៏ជាយោបល់អ្នកផ្សេងលោកម្ចាស់យីលោកនិយាយចឹងសង្ស័យការសម្ដែងព្រះទ័យរបស់ព្រះអង្គហើយតើមែនទេលោកម្ចាស់យីថ្មីថ្មីយើងទទួលបានការទូថ្វាយពីគ្រប់ខេត្តបន្តិចនោះទេក្នុងនឹងសត្វតែរំលឹកពីពាក្យចចាមអារម្មណ៍អំពីគួយឆឹងពិតមែនយើងបានចេញវិជាហាមអ្នកនៅក្នុងវានិយាយផ្ទៃផ្ដាស់ប៉ុន្តែពាក្យចចាមអារម្មណ៍នេះបានជ្រាបចូលដល់វិជារាសាមញ្ញទៅហើយរឹតតែធំទៅធំទៅពិតជាធ្វើឲ្យយើងនេះឈឺក្បាលណាស់យើងមិនសង្ឃឹមថាបានលើមនុស្សនៅក្នុងវានិយាយពីពាក្យចចាមអារម្មណ៍បែបនេះទៀតរដ្ឋតែមិនចង់ឲ្យគួយសៀនខ្វះការយល់ដឹងម្លឹងយើងសង្ឃឹមថាលោកយី
អប់រំគួយសៀនជួយរំលែកទុកយើងព្រះអង្គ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 រសាប្រកាយព្រះអង្គប្រកាយសំខាន់ណាស់ក្រាបទូលព្រះអង្គបានខ្វល់ព្រះទ័យព្រោះទៅរឿងនេះក្នុងនាមលោកជាមន្ត្រីឬមួយក៏រឿងតូចតាចក៏មិនអាចរំលែកជូនព្រះអង្គបានដែរទូមង្គមសុខចិត្តក៏បំរើដល់ស្មោះដើម្បីអំរំព្រះច្បាប់ទី3ថ្វាយដល់ព្រះអង្គលោកអូនណាយើងបានលើលោកនិយាយអញ្ចឹងយើងធូរចិត្តហើយពេលជាខ្វះចិត្តស្លាប់ហើយថ្មីថ្មីនេះនិយាយជិញមិនដឹងទៅណាបាត់ក៏ហៅម្ដងណាក៏មិនឃើញរាជបុត្រាទូលមកគុំបានផ្ដាំចុងភៅវាំងឲ្យប្រុងព្រៀមលងជិញស៊ីហ៊ូមួយប៉ាន់ថ្វាយរាជបុត្រាព្រមទាំងនំគួយហ៊ូហើយក្រាបទូលរាជបុត្រាសោយរួញច្បាស់ជាមានប្រតិយល្អប្រសើរឡើងវិញហើយអាយយល់ថាខ្ញុំនៅមានអារម្មណ៍សោកទីអ្នកមនាងតើជាមកដល់ថ្វាយបង្គំអ្នកមនាងតើខ្ញុំម្ចាស់ថ្វាយបង្គំព្រះបត្រាខ្ញុំម្ចាស់ថ្វាយបង្គំរាជបុត្រារាជបុត្រាសុំតុតមើលអាសាបចង់របស់បុត្រាទី3សរសេរបានល្អណាស់ល្អល្អអូនទៅតាមពីកន្លែងញ៉ាំនាងអ៊ីបានឃើញលោកម្ចាស់យីបង្រៀនបុត្រាទី3សរសេរបានល្អយើជិញទៅកំឡងម្ចាស់ប្អូននៅឯដំណាក់យីសិនត្រូវហើយប្រហែលថ្ងៃនេះអូនទៅដំណាក់យីយិនតែងតែបានឃើញលោកម្ចាស់យីគាត់ក៏អប់រំបុត្រទី3បានល្អណាស់ឲ្យចេះគម្ពីរមេត្រាសរសេរឃ្លាឃ្លោងឬមួយក៏បោះម្ដងទីចាំបានជាថ្មីថ្មីនេះក៏ហៅមិនឃើញសោះការពិតនៅជាមួយម្ចាស់ប្អូនទី3យីជិញនោះជាគ្រូរបស់ប្រាក់បុត្រាយូហើយមិនអាចប្រឹងងារម្ចាស់ផ្សេងគ្នាទេបានផលទាំងពីរបានធ្វើជាគ្រូបុត្រទី3គឺលែងរវល់នឹងប្រាក់បត្រាតែអូនបានលើស្រីស្រីក្នុងវាំងថាលោកម្ចាស់យីនៅថាបត្រាទី3ឆ្លៀសវិញណាឯបងវល់ពីនគរចេញវិញក៏លែងដូចមុនរាជបុត្រគឺប៉ិតណាខ្ញុំម្ចាស់លីលោកម្ចាស់យីនិងអ្នកនាងយីនៅឧស្សាហ៍រំលឹកពីពាក្យចចាមអារាមក្នុងរាជវាំងនេះផងព្រះពរឈឺជីជឿថាខ្ញុំផ្ទះមាត់អញទេឈឺជីដឹងទៅយីជីហេតុអីក៏យីជីប្រែខ្លាយទៅជាអញ្ចឹងរាជបុត្រាជាថាលោកម្ចាស់យីមិនមែនជាមនុស្សអញ្ចឹងនោះទេណាមួយអប់រំរាជបត្រាទី3ជារាជបញ្ជារបស់ព្រះអង្គលោកម្ចាស់យីគ្រាន់តែស្មោះចំពោះការងារតែប៉ុណ្ណោះក្រាបទូលខ្ញុំកចាស់អញនេះទីនេះមិនដល់វេនឯងនិយាយទេឯងជួយនិយាយពេលល្អឲ្យគេឯងបានប្រយោជន៍អីពីគេដែរទៅហ៎ខ្ញុំក៏យល់ថាថ្មីថ្មីឯងដូចជាចម្លែកខ្លះជួយដល់យីជិញគ្រប់ទីកន្លែងទូលមកគុំគួរតែស្លាប់គឺទូលមកគុំធ្លុយសម្ដីសូមរាជបត្រានៅអ្នកម្នាងតើលើកលែងទោសខ្ញុំនិយាយតែចេញពីទីនេះភ្លាមទទួលបញ្ជាសូមគោរពលោកម្ចាស់យីថ្វាយបង្គំព្រះបត្រានៅអ្នកមានតើខ្ញុំម្ចាស់មករំខានព្រះបត្រាទេថ្វាយបង្គំលីអ្នកមានតើតាមសម្រួលថ្មីថ្មីលោកមិនមានយ៉ាងណាទេដឹងថាបិតាឲ្យខ្ញុំទទួលជួបបេសកជនស៊ីសាជួបត្រង់ដែរទេលោកមិននៅក្បែរខ្លួនខ្ញុំធ្វើឲ្យខ្ញុំនេះមិនដឹងថាធ្វើយ៉ាងម៉េចនោះទេសំណាងបានលោកអបអរាចតងជួយខ្ញុំថ្មីនេះទុំគុំចារវល់អបរំបត្រាទី3ពិតជាដកខ្លួនរួយលោកឲ្យខ្ញុំបាត់ខ្ញាល់ឥឡូវពេលចចាំអារាមកាត់ចេញពីក្នុងរាជវាំងមិនត្រឹមតែស្រីវាំងមហាថ្លឹកទេនៅមានសមមុខមន្ត្រីសុទ្ធតែថាខ្ញុំមិនមែនជាបេដាប្រសូតទេថាខ្ញុំគឺជាកូនអត់ពូចអាចារ្យភឹងគួចពេលចចាំអារាមចប់ត្រឹមនេះចេះរាជបុត្រគួរតែសំប្រតិកិច្ចការជាតិមិនច្បាច់ខ្វល់នោះទេអញ្ចឹងយើងនៅក្នុងចម្រើចិត្តលោកច្បាស់ជាមិនមែនអ្នកចេះទេអញ្ចឹងបានចលោសសន្យាខ្ញុំកាលដើមឡើយឈររំលឹករឿងនេះមួយប្រព្រឹត្តលោកក៏ទៅផ្សាយគ្រប់ទីកន្លែងការពិតលោកនៅចាត់ទុកខ្ញុំគឺអាចចង្កួតតែទៅវិលមកពីនគរជិញវិញមិនបានជំរាបបន្ទូលអញ្ចឹងទូបង្គំមិនដែលគិតចឹងនោះទេមិនបានរំលឹកប្រាំអ្នកណានោះទេមិនបាននិយាយទេរឿងនៅកន្លែងទុកដាក់កំពីមានតែលោកទេដែលដឹងលោកមាននិយាយឬក៏អត់លោកដឹងច្បាស់នៅក្នុងចិត្តបានលោកចង់ទៅចោលយើងខ្ញុំមិនបង្ខំនោះទេព្រះច្បាប់ក្នុងចំណោមពួកយើងច្បាស់ជាមានការផន់ច្រឡំដាច់ខាតកុំជឿពាក្យស្ដីរបស់គេសោះគឺពិតឬក៏អត់យើងនៅចិត្តបាញ់ចែកចេញទៅខ្ញុំចង់ស្ងាត់បន្តិច
ថ្វាយបង្គំលាក្រាបទូលពុកអ្វីវៃថានៅក្នុងការគិតរបស់ពុកក្រៅពីជាជិញធ្វើជាគ្រូរាជបុត្រាទី3មករាជបុត្រាមិនដឹងជាខ្វល់ខ្វាយប៉ុណ្ណាទេពេលថ្ងៃមុនរាជបុត្រាជាជិញព្រោះតែពាក្យចចាមបារម្ភបានឆ្លោះគ្នាទៀតផងមើលទៅរាជបុត្រាសន្មតថាជាជិញចាប់ផ្ដើមឃ្លាតឆ្ងាយពីត្រង់ដោយសារតែពាក្យចចាមបារម្ភនេះហើយមើលទៅនោះនេះគឺជារឿងស្មានទុកតែប៉ុណ្ណោះពុកគិតមិនខុសនោះទេអីត្រូវចាំតែខាតកុំត្រេកអូត្រូវប្រុងប្រយ័ត្នចំពោះការប្រែប្រួលក្នុងនោះអំនុតតែតែចាញ់មិនអាចធ្វើភ័យបាននោះទេកូនយល់ហើយតែហេតុអីក៏ពាក្យចចាមបារម្ភម្ដងនេះរាជបុត្រាចាប់ផ្លឹកខ្លាំងម្ល៉េះឬមួយពិតជាខាតមានឡើងដោយសារតែមានមូលហេតុនោះចិត្តអំណត់នៃមនុស្សគឺមានកម្រិតពាក្យកុហក100ដងខ្លាយទៅជាពាក្យពិតស្ដាប់ច្រើនគង់តែជឿលោកតែឯងមានចិត្តខ្វល់ខ្វាយគេឆ្លៀតឱកាសបានហេតុនេះអ្នកប្រាជ្ញខ្ពស់យ៉ាងណាក៏អាចចាញ់ដោយសារតែពាក្យកុហកបាននោះដែរពុកក្នុងនាមពុកជាអបរាជសមមុខមន្ត្រីភិជាច្រើនគេជាមនុស្សរបស់ពុកខ្ញុំក៏ជានាយត្រួតអង្គរៈស្ដាប់អំណាចទាំនៅក្នុងវាំងឲ្យកូនយើងមានអំណាចនៅក្នុងជួររាជការចាំបាច់តែខ្លាចជាជិញធ្វើស្អីទៅហើយបើតាមយើងមកនៅចំពោះមុខឯងបានឃើញនោះជាអ្វីទេក្រុងលេងអានខុសហើយគឺក្នុងលោកនាយត្រួតកប៉ែកកប៉ុកឬក៏អបរាជឃើញថាថាតែក្រុមមនុស្សម្នាក់ប្រុសទ្រង់ប្រាំហាត់ត្រូវតែមានបំណងធំធេងបានជាលុបលុនត្រូវតែលុបលុនលោកកៃទាំងមូលលោកកៃចំពោះមុខនេះសបកក្រៅគឺតកូលចៅកាន់កាប់តាមការពិតគឺតុងចៅខ្ញុំជាអ្នកកាន់កាប់ស្ដាយណាស់ក្នុងផ្នែកពុកគឺមានបលាមួយមិនមិនវាជាគ្រូឬជាបុត្រតែបើពុកមានការឆ្លោះឆ្លួយអ្វីច្បាស់ជាអន្តរាយទាំងស្រុងមានវាមួយថ្ងៃគឺពុកមិនអាចគ្រប់គ្រងឬជាបុត្រាបានល្អគឺព្រះអង្គនាថ្ងៃអនាគតដូច្នេះបលានេះចាំបាច់ត្រូវទៅដកចេញព្រះអង្គបានយកថ្នាំទឹកមកថ្វាយឲ្យក្រាបទូលម្ចាស់ស្ត្រីជាមកដល់ខ្ញុំម្ចាស់លើកថាព្រះអង្គមានស្មារតីមិនល្អហេតុនេះបញ្ជាចុងភៅឲ្យចំហុយថ្នាំយិនសិនថ្វាយព្រះអង្គសោយដាចោឈឹងកៅនាំគ្នាចេញទៅវិញទៅទទួលរៀបបញ្ជាព្រះអង្គថ្មីថ្មីក្នុងវាំងពាក្យចចាមអារម្មណ៍មិនត្រឹមមកជប់ទេនៅខាងលើសដើមផងចាំបាច់ព្រឺប្រតិពីរឿងនេះហ៎ក៏លេចផ្សាយកាន់តែជ្រុលជ្រួសមិនត្រឹមតែថាគួយឆឹងមិនមែនយើងប្រសូតទេឥឡូវសូមបើតគួយសៀនក៏លេចផ្សាយថាមិនមែនយើងប្រសូតដែរចុងជាផ្ទៃផ្ដាស់ពេកហើយព្រះអង្គក៏ចេះថាគឺជាពាក្យចចាមអារាមកើតមានឯងឯងព្រះអង្គចាំបាច់ខ្ញាល់អីថ្ងៃណាមួយមិនខំរាំងស្ទះទេយើងគ្មានថ្ងៃណាបានសុខទេល្អយើងត្រូវឋិតនៅក្នុងសាលធំចំពោះមុខសពមុខមន្ត្រីច្រាមម្លឹងបន្តឈាមជាមួយគួយឆឹងដើម្បីការពិតព្រះអង្គក្នុងនាមជាស្ដេចនគរព្រះរាជាមហាសង្ឃបើធ្វើអញ្ចឹងមែនតើមានអ្វីខុសប្លែកពីរាជសម្បត្តិទាំងនោះខ្ញុំចង់ឲ្យមនុស្សនៅក្នុងលោកបានដឹងថាគួយឆឹងជាបុត្ររបស់យើងជាសាច់ឈាមយើងបង្កើតឈាមជាត្រកូលចៅគួយឆឹងជាសាច់ឈាមព្រះអង្គបង្កើតនេះជាការពិតមិនអាចប្រកែកចាំបាច់ធ្វើអញ្ចឹងធ្វើអីបើពិតជាធ្វើអញ្ចឹងមែនដូចរោគបង្ហាញស្លាកស្នាមធ្វើឲ្យគួយឆឹងពិបាកចិត្តណាស់ឬមុននៅក្នុងចិត្តយើងពេលនេះស្រួលចិត្តខ្លាំងណាស់ទៅម្ចាស់ស្ត្រីហេតុអីក៏យើងលើកឡើងរົບបន្តឈាមជាមួយគួយឆឹងអូនបង្ហាញភាពតឹងតែងម្លេះហេតុអីចង់រាំងស្ទះយើងម្ដងហើយម្ដងទៀតអូនខ្លាចខ្ញុំម្ចាស់មិនសមថាខ្លាចអូនមិនបាច់បដិសេធឆ្នាំនោះអូននឹងផឹងគួយជូបានស្គាល់គ្នាតាំងពីតូចមកតើតើចិត្តស្និទ្ធយើងបានសង្ស័យពួកឯងមានស្នេហ៍លួចលាក់អីតែយើងមិនព្រមជឿជាប់រហូតអ
ឥឡូវយើងលើកឡើងរົບបន្តឈាមរកការពិតអូនក៏រៀងស្ទះម្ដងហើយម្ដងទៀតអូននឹងភឹងគួជុតាមពិតមានការសម្ងាត់អីដែលមិនអាចប្រាប់គេនោះព្រះអង្គខ្ញុំម្ចាស់បានរួមដំណើរជាមួយបងច្រើនឆ្នាំឬដល់ពេលនេះបងនៅមិនជឿជាក់ខ្ញុំម្ចាស់ទេឥឡូវយើងឲ្យអូនប្រាប់មែនឬក៏មិនមែនច្បាស់ជាមិនមែនទេអូនក្លាហាននិយាយម្ដងទៀតមែនឬក៏មិនមែនអូននឹងអាចោនោះតាមពិតបានប្រព្រឹត្តតែផ្ដាស់ស្អីមែនទេគួរឈឹងតាមពិតជាបុត្ររបស់យើងមែនដែរទេប្រាប់មកព្រះអង្គលើកលែងទោសរឿងមួយនេះមិនតាក់ទងជាមួយគួរឈឹងទេអូនអូនអូនព្រះអង្គអូនព្រះអង្គអូនព្រះអង្គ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 វាដឹងថាកាមេរ៉ាស្អីដែរទេមិនបានជកហើយយើងមកទាំងព្រឹកអញ្ចឹងឬពួកមហាថ្លឹកប្រាប់ថាយកមិញព្រះអង្គស្រាប់តែខ្យល់កោសុខភាពធ្ងន់ធ្ងរសម្បើមណាស់មកចាស់ស្ត្រីរាជបត្រាជាមកដល់ថ្វាយបង្គំឲ្យចាស់ស្ត្រីរាជបត្រារាជបត្រាក្រោកឡើងអរព្រះគុណម្ចាស់ស្ត្រីរាជបុត្រារាជបុត្រាតាមរាជបញ្ជាម្ចាស់ស្ត្រីយមឯងព្រះអង្គស្រាប់តែការប្រជួនធ្ងន់ធ្ងរឥឡូវតើមិនរួចមិនអាចចាត់ចែងកិច្ចការជាតិចាប់ពីថ្ងៃនេះទៅទុកឲ្យរាជបុត្រាកាន់កាប់កិច្ចការជាតិទាំងអស់សមមន្ត្រីទាំងអស់ចាំបាច់រួមចិត្តជួយជ្រោមជ្រែងរាជបុត្រាដើម្បីស្ងប់ចិត្តរាជក្នុងលោកទូលបង្គំច្បាស់ជាស្មោះបម្រើរាជបុត្រាម្ចាស់ស្ត្រីហេតុអីបានជាព្រះអង្គប្រជួនធ្ងន់មិនអាចចាត់ចែងព្រះរាជកិច្ចគឺព្រោះតែយាយជីងឯងនៅធ្វើពុតអីទៀតព្រះអង្គមានប្រកាយមិនស្រួលហេតុតែចៅទុរយុឯងនេះហើយចៅទុរយុលោកកំបៀមឈាមព្រោះដាក់គឺយាយជីងបានល្មើសអ្វីទៅអស់លោកទាំងអស់គ្នាថ្ងៃនេះតងចៅត្រូវបោះអក្រាតចិត្តសាហាវដូចជាសត្វរបស់យាយជីងហើយតើវាមិនអាចទទួលការជឿជាក់ពីរាជបុត្រាមិនអាចគ្រប់គ្រងរាជបុត្រាហើយនេះវាក៏គុំគុនក្នុងចិត្តបែរជាទៅធ្វើរាជគ្រូរបស់រាជបុត្រាទី3ថែមទាំងផ្សព្វផ្សាយពីចចាមរាមវាយប្រហាររាជបុត្រាទាំងចិត្តក៏ក្រោតលើកជ្រុងរាជបុត្រាទី3ដណ្ដើមរាជដំណែងរាជបុត្រាស្នងរាជដល់ពេលនោះវាអាចគ្រប់គ្រងរាជបុត្រាទី3នៅវ័យក្មេងអព្រាញ់តុងមូលបង្កើតយាយជីងមានចិត្តទូរយុសនិយាយតាមនឹកឃើញសំមុខមន្ត្រីអ្វីបីត្រូវតែយកផោះតាំងជាធំហឺបើគ្មានផោះតាំងមិនអាចដាក់តួឯងបានទៅក៏ហៅឆាងស៊ីចូលមកក៏ហៅឆាងស៊ីចូលមកថ្មៃបង្គំម្ចាស់ស្ត្រីរាជបុត្រាឆាងស៊ីឯងខុបខិតជាមួយយាយជីងផ្សព្វផ្សាយពាក្យចចាមអារាមអក្រក់ចំពោះរាជបុត្រាក្នុងវាំងឯងដឹងថាមានទោសស្លាប់ទេឆាងស៊ីឯងកុំខ្លាចអសោះឯងប្រាប់អស់លោកឲ្យច្បាស់ទៅអ្នកណាទូរយុសឯងនិយាយទៅអ្នកដែលមកជាទូលបង្គំគឺលោកម្ចាស់អបរាជតុងចៅអខ្ញុំក៏ជាឯងនេះនៅហ៊ានព្រោះតែផ្ដាស់ទៀតផងអបរាជតុងខ្ញុំដឹងច្បាស់ថាលោកនិយាយអញ្ចឹងឆាងស៊ីគុជពលឺរាត្រីនេះជាផោះតាំងតុងចៅទិញក្បាលឆាងស៊ីម្ចាស់ស្ត្រី
គឺលោកម្ចាស់តុងចាយទិញក្បាលទូលបង្គំផ្សព្វផ្សាយដោយចេតនាហើយគុជបលឺរត្រីនេះគឺជាកំណៃដែលលោកម្ចាស់តុងចាយឲ្យទូលបង្គំតុងចាយបានដឹងពីកលល្បិចជូជាណាស់មកហើយហើយនេះក៏ផ្ដែផ្ដាំឆាងស៊ីឲ្យលោកទិញក្បាលលោកប្រើឆាងស៊ីគឺប្រើពាក្យចចាំរាមមានគោដៅគឺចង់មូលបង្កាច់ខ្ញុំបំបែកបំផាក់ខ្ញុំនិងទំនាក់ទំនងរាជបុត្រខកចិត្តលោកអបរាជមួយរូបបែរជាប្រឌិតរឿងប្រេះផ្ដាសតុងចាយគូណាថ្លៃពិសេសយីជីងនិយាយគឺពិតប្រាកដទេលោកទិញក្បាលឆាងស៊ីផ្សាយពាក្យចចាមអារ៉ាមក្រាបទូលម្ចាស់ក្សត្រីគុជពលឺនេះគឺត្រូវលួចបាត់យូរយារណាស់មកហើយក្រាបទូលលោកចំចមុខក្រាអត់គេខ្មាស់មែនគេហឋានយាមល្បាតតឹងតែងអ្នកណាអាចលួចរបស់លោកបានតឹងច្បាស់ជាមិនអាចលួចពីគេហឋានខ្ញុំទេព្រោះគុជពលឺរត្រីនេះមិនមែនជាកម្មសិទ្ធិខ្ញុំបើតាមខ្ញុំដឹងគុជពលឺរត្រីគឺសួយសារកពីតាលីណៃលីក៏បានកត់ទុកច្បាស់លាស់តែ10ថ្ងៃមុនបានបាត់ពីក្នុងរាជវាំងយ៉ាងចម្លែកណៃលីក៏បានរៀបការថាបាត់ដែរឥឡូវក៏នៅក្នុងដៃគេបញ្ជាក់ថាគេគឺជាអ្នកលួចយ៉ាងច្បាស់ក៏ឡែតលោកម្ចាស់គុជពលឺនេះគឺលោកម្ចាស់ឲ្យខ្ញុំយ៉ាងច្បាស់ឥឡូវបែរជាឲ្យខ្ញុំទម្លាក់ទឹកតាមពិតឯងពីអ្នកបានខុបខិតយូរយារណាស់មកហើយឥឡូវនេះខ្ញុំត្រូវតែបោះអក្រាតពីពួកឯងហើយសៅមាននេះអាចបញ្ជាក់ពីប្រវត្តិឆាងស៊ីមួយទៀតឈ្មោះដើមឡើយគឺហៅថាជីឈីងគឺជាកូនទី2របស់ជីប៉ូវិនកាលឆ្នាំនោះត្រូវជាប្អូនមកការរបស់ជីជីងគឺជីជីងឲ្យវាលាក់ប្រវត្តិពិតសង្ងំនៅក្បែរព្រះកាយរបស់រាជបុត្រាឆ្លៀតឱកាសគ្រប់គ្រងរាជបុត្រាធ្វើឃាតព្រះអង្គថ្ងៃនោះមានគេបំពុលបុតនៅក្នុងពោះអ្នកម្នាងជីឆាងស៊ីស្រាប់តែចេញមុខចោតប្រឹងអ្នកម្នាងតើថាជាមេខ្លោងខ្ញុំមានការសង្ស័យចំពោះវាបាត់ទៅហើយឆាងស៊ីហៅតែជ្រុងសិតចាស់ចេញមុខមកបញ្ជាក់មានអីគួរសង្ស័យឯនៅផ្កាយទៀតមនុស្សឯងបង្ហាប់ដំណឹងអ្នកមន្ត្រីជីហូបក្តាមគឺរងការបង្គាប់ពីជីជីងតាមចិត្តរៀបចំបន្ទះឯសារភាពភ្លាមទៅបងតុងត្រូវបន្ទោសលោកមានចិត្តជន់អាប្រិញចំអង្កោចុះភ្លៀងតែសារតែនាងជីមានគွာក៏ជ្រៀតជ្រែកព្រោះមនុស្សគេជាកូនជាចំរបស់ចៅក្បត់ឆឹងគួជូហើយនេះយើងចាំបាច់សើបបានច្បាស់លាស់បងប្អូនឯង3នាក់សុទ្ធតែគប់បំរើរាជបុត្រាគឺមានអបាយកលមុនពិសេសគឺឯង我面对劫难亦是无惧，想着总会有日能让你知我是对，趁着阵阵雨水准我静静流泪，得失进退千秋万代，哪管天崩山粉碎，曾历劫未怕艰辛，日后再聚回望最坏那一天，伴着有谁？